ជួបពួកម៉ែបងអើយអ្នកខ្ញុំឈ្មោះចុងចាន់ស្រីនិចចាអាយុប្រហែលឆ្នាំហើយអាយុ8ឆ្នាំចាអាយុ8ឆ្នាំ8ឆ្នាំទេបាទលោកអ្នកជាទីគោរពបាទកុមារីមួយរូបនេះគឺជាកុមារីអច្ឆរិយៈមួយដែលគាត់មានទេពកោសល្យក្នុងការគិតលេខរហ័សព្រោះថារហ័សជាម៉ាស៊ីនគិតលេខទៅទៀតបើទៅទីធ្វើការសាកល្បងវិញ្ញាសាទៅលើគាត់ប៉ុន្តែពេលនេះយើងសំណេះសំណាគាត់ស្មឹងសិនចាអឺអង្គុយឲ្យបងអង្គុយបន្តិចហ្នឹងអង្គុយទៅដើម្បីគូគាត់ណាបាទអរេឈរអរេឈរចុះកូនឈរចុះចាអឺតើបើតាមដឹងមកចាបាទកូនចាប់ដើមចេះគិតលេខរហ័សហ្នឹងដោយសារអីហើយចាប់ដើមពីពេលណាមកបានដឹងថាអាចគិតលេខរហ័សចឹងបានកូនចាកូនចេះកូនចេះគិតលេខលឿនហ្នឹងតាំងពីនៅក្នុងពោះម៉ាក់ម៉ាក់កូនឬក៏អត់ទេអត់ទេណោះអត់ទេចាបាទតាំងពីអាយុ7ឆ្នាំមកតាំងពីឆ្នាំអូចាំមើលថាមួយឆ្នាំហើយដែលកូនបានចាប់ដើមចេះគិតលេខរហ័សហ្នឹងមែនទេបាទបាទហើយសុំសួរអាចកំបាំងតិចណាទីនេះយើងជួបនេះជាមួយនឹងការសាកល្បងតែសុំសួរអាចកំបាំងធ្វើម៉េចទៅអាចចេះគិតលេខរហ័សចឹងពូថាពូនិយាយត្រង់ពូគិតអត់តាន់បាទចាពូនឹកតែបានរៀនសូត្របើជាពិចារណាអាចកំបាំងតិចតិចតិចយ៉ាងម៉េចទៅបានគិតលេខរហ័សចឹងបាទយើងសមាធិសមាធិយកគឺកាត់លេខហ្នឹងចូលក្នុងខួរក្បាលអូលោកអ្នកជាទីគោរពគឺត្រូវមានសមាធិចាហើយយើងយកកាស្យូដាក់ទៅក្នុងខួរក្បាលឥឡូវមិនមែនអរគុណយើងប្រហែលជាអាចមិនចូលទេឥឡូវបងប្អូនចង់ចង់ឃើញទេពកសោរបស់គាត់ទេបាទចង់ទេបងប្អូនចង់ឃើញទេចង់ឃើញហូរខ្លាំងមួយសិនបងប្អូនអរគុណជាបន្តដើម្បីឲ្យការផ្ដល់វិញ្ញាសាជូនទៅដល់កុមារីមានភាពស្ព្រិតធោះខ្ញុំបាទសូមអញ្ជើញវត្តមានបាទលោកជុំលីណូដែលជាតារាកញ្ញុំកម្មរបស់យើងដើម្បីផ្ដល់ជូនជាកញ្ញុំក្នុងការកាត់សេចក្តីបាទសូមរំអញ្ជើញអសតលោកជុំលីណូបាទអរគុណលោកជុំលីណូផ្ដល់កញ្ញុំកម្មរបស់យើងជាមួយនឹងម៉ាស៊ីនគិតលេខបាទនេះថាបន្តទៀតខ្ញុំបាទធ្វើការហៅលេខដែលខ្ញុំបាទចង់ហៅលេខអីក៏បានហើយឲ្យបងស្រីជាអ្នកឆ្លើយហើយទីតួចម្លើយជាមួយនឹងម៉ាស៊ីនគិតលេខរបស់លោកជុំលីណូអពុទ្ធអស់គ្នានិវត្តមានទីនេះម៉ាស៊ីនជាមានម៉ាស៊ីនគិតលេខណាសូមកុំភ្លេចត្រៀមជាមួយគ្នាបាទត្រៀមជាមួយគ្នាដើម្បីធ្វើការផ្ទៀងផ្ទាត់បងប្អូនទស្សនាតាមគេហដ្ឋានក៏ដូចគ្នាផងដែរសូមត្រៀមជាមួយគ្នាយកម៉ាស៊ីនគិតលេខចេញមកខាងក្រៅដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយរបស់កុមារីបាទបងប្អូនចាកុមារីអាយុ8ឆ្នាំចាសូមក្រឡេកមើលលោកជុំលីណូចាបបិនណាបបិនណៃចាខ្ញុំសង្ស័យថាខ្ញុំចុចមិនទាន់ទៀតនោះបាទចាំសាករបស់បងប្អូនគ្នាបើចេះបងប្អូនជួយសួរសួរសួរបងប្អូនស្រីបន្តទៀតសិនអឺការប៉ះបងប្អូនស្រីគឺទទួលបានជ័យលុបធីបើលេខ2លេខ2ចាក្នុងការប្រឡងជាមួយនឹងសមត្ថភាពនៃការគិតនៅឯបាកោះតៃវ៉ាន់បាទហើយអឺបងប្អូនស្រីការទៅប្រឡងនឹងយ៉ាងមិនខ្លះទៅអាចជួយរៃរ៉ាប់បន្តិចបានទេបាទបងប្អូនស្រីចាការទៅប្រឡងនៅកោះតៃវ៉ាន់យ៉ាងមិនខ្លះទៅបើបានចំណាត់ថ្នាក់លេខប្រមាណដែរប្រឡងនៅតៃវ៉ាន់បានចំណាត់ថ្នាក់លេខ2លេខ2ហើយវិញ្ញាសារៀងពិបាកដែរតែគ្រាន់តែថ្នាក់លេខ2អឺជុំវិញពួកលោកតែម្ដងបើថាឈ្នះជាមួយបណ្ដាប្រទេសទៀតណាបាទប្រកែមែនតើបើទូចល្អទេប៉ុន្តែគិតបានឥឡូវសុំសុំសាក់លបងចេះចេះសូនមេលេងទេចាចេះឥឡូវសាក់លបងអបូនមេណាប្របាក់ជាងគេមកគិតទៅប្របាក់មេហ្មងមេ7មេ7ហ៎ចាអូខេតើសាក់លបងមេ7 1 2 3 7ម្ដង7 7 2ដង14 7 3ដងមក20 7 4ដង28 7 5ដង35 7 6ដង42 7 7ដង49 7 8ដង59 7 8ដង63 7 10ដង70អបសាទរឥឡូវមេមួយទៀតចា៎គូសុំមេមួយទៀតមេមួយកន្លះមួយកន្លះមួយកន្លះណោះអោអោមួយកន្លះម្ដងមួយកន្លះមួយកន្លះ2ដង3អរសុទ្ធអ
អរគុណមកធ្វើលេងទេបាទអរគុណចាយើងអាចចាប់បានបាទចាប់បានបាទអរគុណចាឥឡូវនេះយើងនឹងឲ្យបងអូនស្រីបើចូលទៅនេះផ្ទាល់ដើម្បីកុំឲ្យឃើញបើជាមួយនឹងក្តារខៀននៅខាងក្រោយដែលខ្ញុំបានធ្វើការសរសេរលេខបាទនៅលើក្តារខៀននេះជាមួយនឹងការអានរបស់កញ្ញាកានីសាតែម្ដងអរគុណចានាងខ្ញុំនឹងនាងខ្ញុំជាអ្នកហាយលេខចាចាលោកសារ៉ាចាមកអោយខ្ញុំថ្ងៃនេះខ្ញុំចង់តាមគាត់អរគុណចាអញ្ចឹងត្រៀមស្រីណេតត្រៀមនៅកូនត្រៀមមែនទេចាអញ្ចឹងនេះខ្ញុំចាជាអ្នកហាយចាបងប្អូនទាំងអស់គ្នាចាជាសាក់សីចាចាប់ដើម1 2 3 8 + 7 + 9 + 3 27អ្នកសរសេរសរសេរមិនតន់អ្នកចុចក៏នៅនឹងចា27បានមិនបានមិន27ត្រឹមត្រូវទេបាទសូមមហាពុតជាត្រឹមត្រូវបាទគឺ27អូសូមត្រឹមត្រូវបាទវ៉ាវចាចាបងឆ្លើយមុនខ្ញុំទៀតចាបងចុះលីណូមកខ្ញុំឃើញនឹងបងឯងចុចទៅត្រឹម2700អត់ទេនេះ27តើ27ហ្នឹងបន្តទៀតនៅទីក្រុងនេះគឺជាវិញ្ញាសាទី1ដែលជាវិញ្ញាសាខ្ទង់រាយចាមកចំនួនតិចជាន់4ជាន់ទេចាឥឡូវនេះនាងខ្ញុំនឹងធ្វើការហៅចំនួន10ជាន់អូយចា10ជាន់ចា10ជាន់បាទត្រៀមចាចាប់ដើម7 + 8 + 9 + 3 + 1 + 3 + 5 + 4 + 7 + 9 + 5 + 4 + 7 + 8 56វ៉ាវ56បាទគឺស្មើនឹង56បាទត្រឹមត្រូវបងសាតាបាទវ៉ាវនិយាយទៅខ្លាំងឯងខ្ញុំណែនដែរចាខ្លាំងដែរបងឯងខ្លាំងបងឯងកាត់កាស្យូនេះឥឡូវសាកសួរលោកជុំនេះម្ដងសួរតែលេខដែរបាទតែឥឡូវអរគុណចានេះគឺជាវិញ្ញាសាទី2ដែលជាវិញ្ញាសាចំនួនជាន់បាទនៃតួលេខគឺមានច្រើនជាងមុនយើងបន្តទៀតជាបន្តទៀតមាន4ជាន់ចាតែយើងឡើងខ្ទង់10បាទបន្តទៀតមកកាន់ខ្ទង់10បើថាមាន2ខ្ទង់2លេខតែម្ដងបាទសុំចេះបាទត្រៀមខ្ទង់10ចាត្រៀមសមាធិត្រៀមហើយនៅ1ចា1 2 3 38 + 47 + 72 + 80 237 ចម្លើយតន្ត្រីយ៉ាងណាបាទសូមលោកជុំជួយកាត់ចាចាអូលោកលោកស្រីសូមជួយថែដៃផងលោកជុំឌីណូចុចមិនតាន់ទេចាចុចអត់តាន់ផងបាទតាលោកធ្វើការចុចជាថ្មីបាទចាបាទបង្ហាញកាស្យូទៅកាន់បាទបងប្អូនខាងមុខបាទចុចតាំងជុំហាណា38 + 47 + 72 + 80 + 80ស្មើមិនបានបាទស្មើ 23.7 ទៅហើយទៅ 23.7 អូ 237 អបអរសាទរបងសិត្រឹងត្រូវបាទចាវ៉ាវលោកអាមុនចុចនៅខាងនេះពីខ្ទង់ដល់ចឹងច្រឡំដែរចាបាទចាឥឡូវនេះចាជឿនៃការចាឥឡូវច្បាស់សំលុបបាទសំលុបវិញ្ញាសាចាស់សិនដើម្បីបន្តវិញ្ញាសាថ្មីនេះគឺជាតួលេខបណ្ណិកាបូកបាទប្រមាណវិធីបូកបើថាបូកសុទ្ធទាំងអស់តែម្ដងបន្តទៀតយើងនឹងបន្ថែមបាទចំនួនជាន់កាន់តែច្រើនហើយនឹងមានលីឡំគ្នាជាមួយនឹងប្រមាណវិធីដកនិងប្រមាណវិធីបូកជួគ្នាថាតើសមត្ថភាពការគិតយ៉ាងណាអរគុណចាឥឡូវនេះគឺមានខ្ទង់10បូកជាមួយនឹងខ្ទង់រាយចាមានចំនួន8ជាន់ចាចាប់ដើម47 + 38 + 47
បូក7បូក9បូក4បូក2បូក8 162ចម្លើយត្រឹមត្រូវឬយ៉ាងណាលោកជុំនេះសូមធ្វើការបូកបញ្ជាក់បាទស្អីខ្ញុំចុចអត់ទាន់ទៀតហើយឥឡូវមកដល់ទៀតបញ្ជាក់សិនហើយបាទលោកជុំនេះចុច52ចា៎មកទៀតបងអត់ទេ47ចា៎47បូក38 38បូក47អូខេបូក7 7បូក9អូខេបូក4អូខេបូក2បូក2បូក8បូក8ស្មើប៉ុន្មានខ្ញុំចុចអត់ទាន់មែនបាញ់បាញ់បាត់ជាត្រឹមត្រូវបងប្អូនបាទចា៎វ៉ាវចា៎បងប្អូនចា៎មួយកុំបំបាក់មុខពូវិញធ្វើអត់ត្រូវខ្លះទៅអរគុណបាទវិញ្ញាសារបស់យើងមិនតោះអស់ឡើយទេរយៈទីគ្រប់យើងនឹងបន្តវិញ្ញាសាជាបន្តទៀតតកតងជាមួយនឹងការបូកលេខមិននេះម៉ាំងតុង8ជាន់បើ8នេះ8ជាន់ឥឡូវនេះឡើងដល់20ជាន់20ជាន់សូមសម្លេងមួយសិនបាទវ៉ាវ20ជាន់អូយត្រៀមជុំជុំជុំច្បាស់លុបសិនណាបាទច្បាស់លុបសិនឲ្យបន្តបាទអាសូអ្នកសេផងណាបាទកុំលឿនពេកលោកជុំលីណូបាទត្រៀមត្រៀមហើយចាត្រៀមចាលោកជុំលីណូអាចឈរចិត្តចាបងស្រីខ្លាចគាត់លួចចម្លើយខ្ញុំអូចាចុចនឹងតន់មកហ្នឹងចាកុំអរ័យមិនលួចទេដោយសារចម្លើយរបស់ពូជុំលីណូមិនត្រឹមត្រូវអរគុណចាចាប់បានបានចាប់បានទេបងសារ៉ាអូខ្ញុំមិនអ្នកលួចចាប់ហួយណាចាឥឡូវនេះយើងចាប់ផ្ដើមធ្វើការបោកជាមួយនឹងលេខចាខ្ទង់រាចំនួន20ជាន់បាទសេចាន់ចាប់ផ្ដើមចាប់ផ្ដើម9បោក7បោក1បោក8បោក6បោក3បោក3បោក2បោក4បោក2បោក3បោក9បោក9បោក7បោក8បោក9បោកសុំទោសខ្ញុំបាទក៏សរសេរអត់ទាន់ដែរឥឡូវសុំម្ដងទៀតណាសុំម្ដងទៀតសុំម្ដងទៀតសិនថ្មីណាបាទអូខេសុំម្ដងទៀតសិនថ្មីណាសុំបន្ថយល្បឿនបន្តិចបាទថយល្បឿនបន្តិចណាបាទអូហូបាទខ្ញុំណាស់ទីគ្រប់វិញ្ញាសានេះគឺពិតជាមិនធម្មតា20ជាន់ថាខ្ញុំមកដើររកបូករកអីណាអូសូនសុំកុំឯងទៅសេដៃសោះអត់ទេសុំទោសចាក្នុងវគ្គនេះគឺខុសដោយសារអ្នកអានចាវគ្គមុនវគ្គមុនគឺខុសបងជុំលីណូចាតោះត្រៀមជាថ្មីត្រៀមត្រៀមចា9បូក7បូក1បូក8បូក6បូក3បូក3បូក2បូក4បូក2បូក3បូក9បូក9បូក7បូក8បូក9បូក4បូក1បូក3បូក2មិនរយបាទចាប់នៅស្មើបានមិនរយឆ្លើយចាសេះតន់នេះលឿនស្មើ100លោកជុំនេះណូជាអ្នកបញ្ជាក់ត្រឹមត្រូវឬយ៉ាងណាបាទចម្លើយនេះពិតជាត្រឹមត្រូវខ្ញុំចិច្ចតន់ហើយបងប្អូនអូសាទរចាអូយអត់តោះមក6វ៉ាវ20ជាន់បាទ20ជាន់ចាគាត់ទៅហៅលេខចាប់ឆ្លើយចម្លើយភ្លាមអរគុណមិនទាន់បញ្ចប់វិញ្ញាសាឡើយទេយើងនឹងបន្តវិញ្ញាសាតមុខទៀតជាបន្តបាទអាហាប្រតិក្រុមនេះគឺជាប្រមាណវិធីបោកបាទទោះបីជាច្រើនខ្ទង់ច្រើនជាន់កម្រិតណា
ក៏បាទកុមារីអាចធ្វើការបោកបានដោយលឿនរហ័សបាទជាងម៉ាស៊ីនកិនលេខរបស់លោកជំនាញនោះទៀតចា៎នេះយើងបន្តទៅវិទ្យាសាស្ត្រមួយទៀតដែលជាវិទ្យាសាស្ត្រទាំងប្រមាណវិធីបោកនិងប្រមាណវិធីដកបញ្ចូលគ្នាបាទចា៎ឥឡូវលោកសារ៉ាហៅម្ដងហើយនេះខ្ញុំកត់ទៅហ្នឹងចា៎អរគុណបាទហើយសម្បត្តិហាម្ដងចាពួកអីចែកគ្នាខុសចាចាបងប្អូនចានៅលើនេះគឺខុសទាំងអស់ត្រូវតែបងប្អូនស្រីមួយទេចាអរគុណនេះគឺជាវិទ្យាសាស្ត្រថ្មីដែលតាក់ទងជាមួយនឹងប្រមាណវិធីបូកនិងប្រមាណវិធីដកបញ្ចូលគ្នាខ្ទង់រាយត្រៀម9បូក9តាប់អត់ទាន់សោះថ្មីត្រៀមឲ្យនៅសាច់ថ្មីប៉ុណ្ណាសាច់ថ្មីណាអរគុណត្រៀមត្រៀមបាទ9បូក9បូក6ដក9បូក7ដក6ស្មើប្រមាណ16ចា៎ត្រឹមត្រូវទេបាទបាទត្រឹមត្រូវបងប្អូនមែនអបអរសាទរអបអរសាទរបងប្អូនបាទវ៉ាវបន្តទៀតខ្លាំងមែនបន្តទៀតត្រៀម7បូក8បូក9ដក7បូក3ដក4បូក1បូក7ស្មើប្រមាណ24មួយសុំចេះដៃមួយអបអរសាទរពិតជាត្រឹមត្រូវបាទអរគុណបាទ24ត្រូវបាទអូហូនេះគឺជាប្រមាណវិធីបូកនិងប្រមាណវិធីដកបញ្ចូលគ្នាខ្ទង់រាយយើងនឹងបន្តដល់ខ្ទង់10វិញម្ដងបាទប្រមាណជាន់ដែរចា៎បងតោះនេះត្រៀមអពុរទៅគេថាក៏ត្រៀមជាមួយគ្នាបាទសុំទោសប្រមាណជាន់ដែរអឺដល់ទៅ7ជាន់7ជាន់ណា7ជាន់បាទត្រៀមខុនដូមួយចា៎បាទត្រៀមតកុំអីត្រៀម93ដក40បូក3បូក2បូក52ដក9បូក5ស្មើប្រមាណ106ម្ដងទៀត106បាទពិតជាត្រឹមត្រូវ106បាទវ៉ាវចង់និយាយថាអ្នកសរសេរសេះអត់តួបាទសេះអត់តួនេះឥឡូវវិញ្ញាសានេះគឺជាវិញ្ញាសាចុងក្រោយដែលជាបាទប្រមាណវិធីបូកលាយប្រមាណវិធីដកហើយដល់ទៅ20ជាន់ព្រោះថា20បូកដកបន្តគ្នាត្រៀមបាទសុំសុំខ្ញុំសុំលោកសិនបាទសុំចេញបាទសុំចេញសម្អាតជាមុនសិនបាទដើម្បីសុំចេញលោកអ្នកព្រោះថា20ជាន់ចំនួនលេខច្រើនអ្នកគ្រូសម្អាតអ្នកគ្រូចាអ្នកចេញកាត់ស្យោក៏សង្ហាដែរលោកអ្នកទីគ្រប់សម្បត្តិសុំបញ្ជាក់ថាកម្មវិធីរបស់យើងចឹងគ្រប់គ្នាមិនមានការដាក់ម៉ូឬមួយក៏ប្រាប់តួលេខមុនចម្លើយយ៉ាងណាទេគឺយើងធ្វើការតេស្តសមត្ថភាពរបស់កុមារីដែលផ្ទាល់តែម្ដងបាទត្រៀមត្រៀមអូខេ3បូក31បូក4ដក8ដក9ដក2បូក1បូក9បូក41បូក38ដក8បូក3បូក7ដក7បូក7ដក27បូក79ដក71បូក33ដក3ស្មើប្រមាណ121តន់ទៅជំនួយនោះតន់ចម្លើយប្រមាណសុំជួយបង្ហាញបាទអត់ត្រូវទេអីគិតពិធីការនេះសិនបើស្អីអត់តន់121ច្បាស់121លន់ហើយសុំបង្ហាញបាទសុំបង្ហាញបាទគឺ121អូសាទរត្រឹមត្រូវ
ួតជាអស្ចារ្យមែនចាសរសេរក៏មិនទាន់ដែរបាទអរគុណក្មួយញ៉ាំកាសូឯងបានបើថាញ៉ាំកាសូពូញ៉ាំកាសូដែរលោកអ្នកជាទីគោរពខ្ញុំជាយាមចាំអញអត់ទាន់ចាសលោកអ្នកជឿទេជួយសាធិការគិតរបស់គាត់ជឿទេបាទជឿទេជឿសុំសំរេចហូរខ្លាំងមួយមកបន្តទៀតដើម្បីជាសកម្មភាពកាន់តែច្បាស់ខ្ញុំបាទធ្វើការប្រកាសនៅពេលនេះសូមអញ្ជើញមកមូននៅមានវត្តមានទីនេះសូមមករូបមកបាទសូមមករូបមកដើម្បីអញ្ជើញមកឡើងសរសេរតួលេខនៅខាងលើស្រាច់ទៅចិត្តរបស់លោកអ្នកហើយខ្ញុំបាទធ្វើការហៅទៅកាន់បងស្រីដើម្បីធ្វើការបញ្ជាក់ចម្លើយអរគុណសូមជ័យបាទអបសាទរចំពោះបងប្រុសបាទសូមជ័យបាទជម្រាបសួរបាទជម្រាបសួរអរគុណបាទសូមបាយបុកទៅកាន់កម្មវិធីរបស់យើងបងប្អូនយើងបាទបាទបាទឈ្មោះអ្វីទៅបាទឈ្មោះចន្ទធីអរគុណមានស្គាល់គ្នាជាមួយបងប្អូនស្រីឬមួយក៏កម្មវិធីរបស់យើងដាក់មកនេះមុនអត់ទេអត់ហងអត់ទេណាអញ្ចឹងលើត្រៀមលេខប្រម៉ាងខ្ទង់ដើម្បីធ្វើការបោកនដកដើម្បីបញ្ជាក់ជាមួយស្វាធិរបស់បងប្អូនស្រីចាំមើលដាក់សិនចាំមើលដាក់សិនបាទបាទអរគុណចាបាទកញ្ញាកានីសាបាទបកគលជូននៅហ្វឺតបាទអូអត់សរសេរនេះមកបាទគាត់សរសេរផ្ទាល់ខ្លួនហើយគាត់សរសេរលេខប្រម៉ាងបោកប្រម៉ាងអីសរសេរចាំចិត្តគាត់ព្រោះយើងគាត់ដឹងអូសរសេរលេខដាក់គ្នាទៅចាំខ្ញុំនេះឲ្យគាត់ណាអូខេអូខេជឿចាប់ដើមបាទប្រម៉ាងខ្ទង់ក៏បានដែរបាទសេចិត្តណាបាទអរគុណអរគុណសូមជឿចាប់ដើមបាទគុណចែកមកស្រឡាញ់បាទបានត្រឹមតែបោកដងទេណាបាទប្រម៉ាងវិធីបោកប្រម៉ាងវិធីដកណាអរគុណសូមជឿតោះចាប់ដើមបាទ3 36ខ្ញុំមកបាត់ចាឲ្យគាត់ដាក់ឲ្យហើយសិនចាតិចណា20ជាន់នេះមកអូនតាំងដល់ច្រើនទៅដល់ច្រើនមកអូនប៉ណ្េះខ្ញុំគិតបិទភ្នែកចាបាទខ្លាចលួចមើលអត់ឈឺគាត់ណាដើម្បីបាំងឲ្យចិត្តបាំងមកជន់ទៀតហ៎បិទមកចិត្តមកជន់ទៀតការពៀកុំឲ្យគាត់លួចមើលមកចាខ្ញុំសូមបញ្ជាក់ថានេះគឺជាការសរសេររបស់បងប្រុសផ្ទាល់បាទអរចិត្តនៅបាទចាអ្នកសរសេរនេះយើងចង់យូរបាទអរគុណបាទទៀតអរចិត្តណាអរចិត្តបងប្រុសអូខេប៉ណ្ណឹងសិនណាបាទអរគុណឥឡូវខ្ញុំបាទសូមធ្វើការបញ្ជាក់នៅរាប់ផ្ទង់ជូនណាបាទសូមអធិស្ឋានបាទ1 2 3 4 5 6 7 8 9 10 10ផ្ទង់ទាំងប្រមាណវិធីបូក10ជាន់ប្រមាណវិធីដកទាំងផ្ទង់រាយនិងផ្ទង់10បាទត្រៀមអូនស្រីត្រៀមរត់ហើយនៅបាទអរគុណត្រៀម36បូក26ដក8ដក9បូក91ដក2បូក27ដក9បូក22ដក11ស្មើប្រមាណ163ចាចាំមើលលោកគ្រូជុំនីណូចាអរគុណលោកជុំនីណូសូមមេត្តាបង្ហាញចម្លើយលោកគ្រូចាលោកគ្រូចាំខ្ញុំគិតមើលសិនអូនេះគិតមើលសិនកាស៊ីយ៉ូសិនបាទមួយបីសូមបង្ហាញចាបើជាអស់ចាមែនបាទគឺ163បាទខ្ញុំគិត2ដងហើយអូបាទអរគុណអរគុណអស់ចិត្តណា
អរគុណច្រើនបាទសូមសំលេងជួយបងប្រុសមួយមកបាទអរគុណច្រើនអរគុណណាស់បាទអរគុណបាទមើលបាទគឺថា163មិត្តប្រកបលោកអ្នកជំនាញគ្រប់បាទនេះគឺជាសមត្ថភាពវិឆ័យរយៈរបស់បងអូនស្រីផ្ទាល់ដែលទើបតែ8ឆ្នាំទេប៉ុន្តែមានទេពកោសលក្នុងការគិតបូកលេខនិងដកលេខបានយ៉ាងរហ័សពីកម្មវិធីសុខាជួយថ្មីថាគ្មានការរៀបចំទុកជាមុនគ្មានការដាក់មុខគ្នាឬមួយក៏គ្មានការស៊ីសំណុកណាមួយឡើយគឺយើងរៀបចំបាទភ្លាមភ្លាមតែម្ដងបាទអរគុណអូបាទសូមទទួលការបាទអរគុណសូមសំលេងជួនជាថ្មីម្ដងទៀតបាទអូការមានជួនតែសម្រាប់បងសិស្សនិងលោកគ្រូចាទេត្រូវតែអញ្ចឹងអ្នកអត្ថាធិប្បាយនិងអ្នកសរសេរអត់បើគ្រូមិនបកកែសិស្សអត់បកកែទេបាទគ្រូកាន់កាស៊ីយ៉ូហ្នឹងបាទអរគុណសួរមកជាថ្មីទៀតជឿទេបាទបកកែទេបាទសូមជម្រាបអរគុណមួយទៀតបាទ